យើងជាឪពុកម្ដាយជាញឹកញាប់តែងតែមានផលវិបាកក្នុងការដែលបង្ហាត់បង្រៀនកូនយើងមិនអាចគ្រប់គ្រងកលៈទេសៈបានហើយយើងមិនប្រកាសថាយើងកំពុងតែធ្វើអ្វីទេជាញឹកញាប់យើងជាឪពុកម្ដាយតែងតែមានអារម្មណ៍ថាមួម៉ៅយើងនិយាយនឹងធ្វើអ្វីមួយដែលធ្វើឲ្យយើងស្ដាយក្រោយប៉ុន្តែវាមិនគួរបែបដូច្នោះទេមានរបៀបមួយដែលយើងអាចដឹកនាំកូនរបស់យើងដោយសេចក្តីស្រឡាញ់និងចេះគ្រប់គ្រងខ្លួនឯងនៅក្នុងវគ្គសិក្សាមួយនេះអ្នកនឹងស្វែងយល់ពីកូនរបស់អ្នកកាន់តែប្រសើរជាងមុនហើយអ្នកនឹងរៀនពីគន្លឹះផ្សេងៗពីរបៀបដែលបង្ហាត់បង្រៀនកូនឲ្យក្លាយទៅជាមនុស្សដែលមានសីលធម៌ល្អនិងមានទំនួលខុសត្រូវនៅក្នុងសង្គមបន្ទាប់ពីបានរៀននៅវគ្គសិក្សាមួយនេះហើយអ្នកនឹងទទួលបាននៅទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយកូនរបស់អ្នកនិងចាប់ផ្ដើមមានភាពរីករាយនៅក្នុងក្រុមគ្រួសាររបស់អ្នកបន្ថែមទៀត Welcome everyone សូមស្វាគមន៍បងប្អូនទាំងអស់គ្នា to the third lesson of our parenting course មកកាន់មេរៀនទី3នៃថ្នាក់រៀនរបស់យើង Last time we were talking about the importance of marriage កាលពីសប្តាហ៍មុនយើងបាននិយាយអំពីសារៈសំខាន់នៃអាពាហ៍ពិពាហ៍របស់យើង and I hope that you had a very good and deep conversation with your spouse ហើយខ្ញុំរំពឹងទុកថាអ្នកទាំងអស់គ្នាមានពេលវេលាល្អហើយស៊ីជម្រៅជាមួយនឹងដៃគូរបស់យើង I hope you had some good ideas how you can show your children that you love each other ខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាមានគំនិតដ៏ល្អក្នុងការដែលបង្ហាញសេចក្តីស្រឡាញ់ទៅកាន់គ្នាទៅវិញទៅមក and that you could already try some changes in your family ហើយអ្នកក៏អាចមានការផ្លាស់ប្ដូរក្នុងក្រុមគ្រួសាររបស់អ្នកដែរ So today we are going to continue with the next topic ថ្ងៃនេះយើងនឹងបន្តនៅមេរៀនរបស់យើងបន្ថែមទៀត and we will talk about how we can love our children ហើយយើងនិយាយអំពីរបៀបដែលយើងអាចបង្ហាញសេចក្តីស្រឡាញ់ទៅកាន់កូនរបស់យើង Last time we were talking more about how we have to be careful that our relationship with our children does not become more important than our relationship with our husband or wife កាលពីសប្តាហ៍មុនយើងបាននិយាយអំពីទំនាក់ទំនងជាមួយកូនរបស់យើងដែលយើងមិនគួរទុកទំនាក់ទំនងរវាងកូនរបស់យើងលើទំនាក់ទំនងអាពាហ៍ពិពាហ៍របស់យើង But children, our relationship with our children is the second most important relationship in our life. ប៉ុន្តែទំនាក់ទំនងរវាងកូនរបស់យើងគឺជាទំនាក់ទំនងសំខាន់ទី2នៅក្នុងជីវិតរបស់យើង So we have to know how to care for our children and love our children. ដូច្នេះយើងត្រូវដឹងថាតើរបៀបណាដែលយើងអាចបង្ហាញសេចក្តីស្រឡាញ់របស់យើងទៅកាន់កូន Especially before we parent them, before we correct them. ជាពិសេសគឺមុនពេលដែលយើងបង្រៀនទៅកាន់គាត់ Children need to feel and know that they are loved. កូនរបស់យើងត្រូវដឹងថាយើងស្រឡាញ់គាត់និងឲ្យតម្លៃទៅកាន់គាត់ The Bible tells us that everything we do should be done in love. នៅក្នុងព្រះគម្ពីរបាននិយាយថារៀងរាល់កិច្ចការដែលយើងធ្វើគឺត្រូវធ្វើដោយសេចក្តីស្រឡាញ់ And our kids need to know that we love them. ដូច្នេះកូនរបស់យើងត្រូវដឹងថាយើងស្រឡាញ់ពួកគាត់ and we have good plans and good intentions for their life គឺយើងមានផែនការដ៏ល្អសម្រាប់ជីវិតរបស់គាត់ They will be more open to our corrections ដូច្នេះកូនរបស់យើងនឹងបើកចំហចិត្តសម្រាប់អាកប្បកិរិយារបស់យើង and children who experience and feel loved by their parents have it's easier for them to also believe that God loves them អញ្ចឹងសម្រាប់កូនរបស់យើងដែលគាត់ធ្លាប់មានបទពិសោធន៍ក្នុងការដែលទទួលសេចក្តីស្រឡាញ់ហើយគាត់ដឹងច្បាស់ថាម្ដាយឪពុករបស់គាត់ស្រឡាញ់គាត់ដូច្នេះវាងាយស្រួលក្នុងការដែលគាត់ស្រឡាញ់ទៅកាន់ព្រះជាម្ចាស់ដែរ So children have many needs ដូច្នេះកូនរបស់យើងក្មេងៗគឺគាត់មានតម្រូវការច្រើន and it is the task of us parents to fulfill their needs នេះគឺជាភារកិច្ចដែលយើងជាឪពុកម្ដាយត្រូវការបំពេញតម្រូវការនឹងទៅកាន់កូនរបស់យើង So children need to eat ក្មេងៗត្រូវការញ៉ាំ They need a safe place to live ពួកគេត្រូវការកន្លែងដែលមានសុវត្ថិភាពក្នុងការដែលរស់នៅ They need to get medical care when they're sick ពួកគេត្រូវការទំហែទាំសុខភាពពេលដែលពួកគេឈឺ But the most important need that children have is their emotional need for love ប៉ុន្តែអ្វីដែលសំខាន់តម្រូវការដែលសំខាន់ដែលកូនរបស់យើងត្រូវការនោះគឺ
children who don't feel love, they develop a very sad and negative picture about themselves. អញ្ចឹងកូនឬក៏ក្មេងដែលគាត់ខ្វះនៅតម្រូវការនៃអារម្មណ៍ហ្នឹងគាត់នឹងមានការលូតលាស់ Sorry បង They develop a negative picture about themselves. They don't think good about themselves. ពួកគេនឹងមានការអភិវឌ្ឍយឺតហើយពួកគេនឹងមើលឃើញថាខ្លួនរបស់ពួកគេនឹងអវិជ្ជមាន And kids who really receive little or no love, kids who are really neglected, ចំពោះក្មេងឬក៏កូនដែលគាត់មានអារម្មណ៍ថាគាត់ nobody cares about them, their parents don't love them. គាត់តែងតែគិតអីដែលវិជ្ជមានណាដែលគ្មាននរណាយកចិត្តទុកដាក់ចំពោះគាត់គឺជាក្មេងដែលគាត់រស់នៅម្នាក់ឯង These children, they develop traumas, like it means trauma. Do you understand trauma? Oh, I understand. Okay. So if kids grow up like that, that will really shape their character. បើសិនបើជាកូនឬក៏ក្មេងដែលគាត់អភិវឌ្ឍបែបហ្នឹងគាត់នឹងអត្តចរិតនៅក្នុងដួងចិត្តរបស់គាត់ណា Yes. វាខុសពីគេ Yes, I think that's okay. ចា So it is very important that we take this task seriously and that we show our children that they are loved, that they are important. គឺយើងត្រូវហ្មត់ចត់មែនទែនក្នុងការដែលដាក់អាការទាំងអស់ហ្នឹងយកចិត្តទុកដាក់ចំពោះតម្រូវការរបស់កូនរបស់យើង So you can imagine that we all have like an emotional tank. ឥឡូវយើងអាចសម័យថាដូចជាមានធុងមួយនៃអារម្មណ៍ It's similar to a fuel tank of a motor. គឺវាប្រៀបបីដូចជាធុងសាំងនៃម៉ូតូរបស់យើង So if you imagine your motor having an empty tank and not having any fuel, your motor is not going to drive. យើងសម័យថាបើសិនជាម៉ូតូរបស់យើងធុងសាំងនៃម៉ូតូរបស់យើងអស់សាំងអញ្ចឹងយើងអាចបើកទៅមុខបានទេ And we people, if our emotional tank gets almost empty, យើងជាមនុស្សដូច្នេះពេលដែលធុងសាំងធុងអារម្មណ៍របស់យើងវាអស់ then our emotions start to go crazy. ដូច្នេះអារម្មណ៍របស់យើងចាប់ផ្ដើមវា We cannot control our emotions that well anymore. ពួកយើងអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានល្អទៀតទេ We start to be angry, ពួកយើងចាប់ផ្ដើមខឹង or we start to feel bad about ourselves, ហើយពួកយើងចាប់ផ្ដើមគិតអ្វីដែលអាក្រក់នៅលើខ្លួនឯង or we are just sad. ឬមួយក៏យើងតែងតែក្រៀមក្រំ It's very hard to have balanced emotions and be positive. ហើយវាពិតជាមានការលំបាកមែនទែនក្នុងការដែលគ្រប់គ្រងឲ្យអារម្មណ៍នឹងនៅស្ថិរ And it's a similar thing that happens to children. អញ្ចឹងគឺជារឿងមួយដែលវាដូចជាការកើតឡើងនៃអារម្មណ៍នឹងចំពោះកូនដែរ So a happy child, អញ្ចឹងកូនដែលមានអារម្មណ៍ថាសប្បាយ a happy child with a full love tank, អញ្ចឹងកូនដែលសប្បាយរីករាយជាមួយនឹងគាត់មានធុងនៃអារម្មណ៍របស់គាត់ពេញ will have a positive attitude, គាត់នឹងមានអាកប្បកិរិយាដែលវិជ្ជមាន will be more likely to say yes to whatever you say, ហើយគាត់នឹងនិយាយថាបាទឬក៏ចាស់នៅពេលដែលយើងសួរសំណួរអីទៅកាន់គាត់ it will be happy, គាត់នឹងសប្បាយចិត្ត to want to do all the things you want to do. ហើយគាត់ចង់ធ្វើអ្វីដែលយើងដាក់ឲ្យគាត់ធ្វើគ្រប់ទាំងអស់ It would just have this basic happiness in himself. គាត់នឹងមាន Happiness. គាត់នឹងមាន សប្បាយចិត្ត សប្បាយចិត្តនឹង Something like that. ចាខ្ញុំអត់ដឹង But if the child's emotional tank gets empty, បើសិនបើធុងនៃអារម្មណ៍របស់គាត់អត់ពេញទេ the child will act totally strange. ដូច្នេះកូននឹងមានឥរិយាបថដែលប្លែក It will turn into your child might turn into a little monster. ប្រហែលជាកូនរបស់អ្នកនឹងដូចជាសត្វចម្លែកចឹង Your child becomes frustrated, កូនរបស់អ្នកនឹងមានអារម្មណ៍ថាម៉ូម៉ៅ angry, ខឹង he just wants to scream and shout. ស្រែកគាត់
ស្រែកខ្លាំងមែនទែន is very unsatisfied with everything. Whatever you do, nothing is good. He just wants to scream. គាត់អត់ស្កប់ស្កល់នៅអ្វីដែលយើងធ្វើចំពោះគាត់ទេគាត់តែងតែស្រែក And on this behavior, you can see and come up with an idea that your child's emotional tank might be empty. នៅចំណុចហ្នឹងកន្លែងអរិយាប័ត្ររបស់គាត់អវិជ្ជមានដែលគាត់តែងតែមានភាពងងម៉ៅហ្នឹងយើងត្រូវគាត់ចំណាំថាធុងសាំងរបស់គាត់អស់ហើយ So when we adults have an empty emotional tank, ពេលដែលយើងជាមនុស្សធំពេលដែលយើងធំនៃអារម្មណ៍របស់យើងអស់ we have a bigger amount of self-control that we can pull ourselves together for a certain period of time. គឺយើងមានការចេះគ្រប់គ្រងចិត្តរបស់យើងដែលយើងអាចទាញពេលដែលយើងឃើញអីថាខុសប្រក្រតីហើយយើងនឹងទាញវាត្រឡប់មកវិញ That's why it doesn't happen that in the office we act like the child on the previous picture. Sorry Because we have this self-control, to us adult, it doesn't happen that in the office somebody just tries to scream and shout because his emotional tank is empty. ពីព្រោះយើងជាមនុស្សធំដូច្នេះយើងដឹងអារម្មណ៍ដឹងថាធំនៃអារម្មណ៍របស់យើងខ្វះខាតកន្លែងណាពេលខ្លះយើងនៅក្នុងការិយាល័យមានអ្នកខ្លះគិតស្រែកអីចឹងយើងគិត We don't have that. Adults don't do that. យើងជាមនុស្សធំយើងអត់ធ្វើអញ្ចឹងទេ Because we have self-control. ពីព្រោះយើងមានការចេះគ្រប់គ្រង But children, they don't have a strong self-control. ប៉ុន្តែចំពោះក្មេងៗចំពោះកូនរបស់យើងគាត់អត់មានអាការចេះគ្រប់គ្រងចិត្តនោះទេ So they just express their feelings right away. អញ្ចឹងគាត់គ្រាន់តែប្រព្រឹត្តនៅអរិយាប័ត្រគាត់ពេលវាយប្រកាលអញ្ចឹងណា Yes. And also when we need to fill up our emotional tank, we can go to our friends, we can go to God. ហើយពួកយើងជាមនុស្សធំពេលខ្លះយើងត្រូវការបំពេញធុងសាំងយើងធុងសាំងនៃអារម្មណ៍របស់យើងដោយយើងទៅកាន់មិត្តភក្តិរបស់យើងទៅកាន់អ្នកណាដែលចិត្តស្និទ្ធចំពោះយើង We can pray to God and ask Him to fill us with His love again. ពួកយើងអាចអធិដ្ឋានសូមឲ្យព្រះអង្គផ្ដល់នូវអារម្មណ៍ធំនៃអារម្មណ៍នឹងបន្ថែមទៀត But children, first of all, don't even realize that their emotional tank is empty. ប៉ុន្តែចំពោះក្មេងៗវិញគឺគាត់ខុសពីមនុស្សធំគាត់អត់បានដឹងថាគាត់ខ្វះខាតកន្លែងណានៃធុងអារម្មណ៍របស់គាត់ទេ And they're dependent on us parents to fill their emotional tank again. គឺអាស្រ័យលើយើងជាឪពុកម្ដាយក្នុងការដែលបំពេញតម្រូវការនៃធុងអារម្មណ៍របស់គាត់ They cannot do it by themselves. ពួកគេអត់អាចធ្វើបានដោយខ្លួនឯងទេ And our tanks are bigger and it takes much a longer time until an adult emotional tank is empty. គឺធុងនៃអារម្មណ៍របស់យើងជាមនុស្សធំគឺត្រូវការច្រើនមែនទែនប៉ុន្តែចំពោះកូនក្មេងវិញធុងអារម្មណ៍របស់គាត់គឺមានតិចដូច្នេះគាត់ងាយស្រួលក្នុងការដែលឆាប់អស់ So a child's love tank needs to be filled up all over again. ដូច្នេះធុងនៃអារម្មណ៍នៃសេចក្តីស្រឡាញ់របស់គាត់គឺត្រូវការបំពេញម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀត So how do we do that? How do we fill up our children's emotional tanks? តើយើងអាចបំពេញតម្រូវការនៃធុងអារម្មណ៍របស់គាត់បានយ៉ាងដូចម្ដេច By loving them. គឺតាមរយៈសេចក្តីស្រឡាញ់ And how do we love our children? របៀបដែលយើងបង្ហាញសេចក្តីស្រឡាញ់របស់យើងទៅកាន់កូនយើង There are 5 ways in which every one of us shows and experiences love. គឺមានរបៀប5ភាសានៃសេចក្តីស្រឡាញ់ដែលពួកយើងជាមនុស្សតែងតែមាន It's physical touch. គឺទី1ហ្នឹងគឺភាសានៃការប៉ះពាល់ It's words. ហើយនឹងតាមរយៈពាក្យសម្ដីការសរសើរ Gifts. ហើយនឹងកាដូអំណោយ Acts of service or helping. តាមការបម្រើ And quality time. ហើយនឹងពេលវេលា So most of us, we have one of these languages that is most important to us. អញ្ចឹងពួកយើងម្នាក់តែងតែមានភាសានៃសេចក្តីស្រឡាញ់នឹងមួយនៅក្នុងចិត្តរបស់យើង That is our main way how we experience or feel love from others. គឺជារបៀបមួយដែលយើងទទួលបានសេចក្តីស្រឡាញ់និងមានអារម្មណ៍អំពីវាពេលដែលអ្នកណាម្នាក់ធ្វើ
very important. For example, let me give you an example. ឥឡូវពិតជាសំខាន់មែនតើឥឡូវសូមឲ្យខ្ញុំបានឧទាហរណ៍ទៅកាន់បងប្អូនអរគ្នា My husband's love language are words of affirmation. ប្តីរបស់ភាសាសេចក្តីស្រឡាញ់របស់ប្តីរបស់ខ្ញុំគឺពាក្យសរសើរហើយហ្នឹងបង sorry Words, compliments. គឺការសរសើរ So if I want to show my husband that I love him, បើសិនបើខ្ញុំចង់បង្ហាញសេចក្តីស្រឡាញ់មួយនេះទៅកាន់ប្តីរបស់ខ្ញុំថាខ្ញុំស្រឡាញ់គាត់ or I want to fill up his emotional tank, ឬមួយក៏ខ្ញុំចង់បំពេញធុងនៃអារម្មណ៍របស់គាត់ I know that I have to use words. ខ្ញុំដឹងថាខ្ញុំត្រូវប្រើពាក្យសម្ដីសរសើរទៅកាន់គាត់ So I will encourage him with my words. ដូច្នេះខ្ញុំនឹងលើកទឹកចិត្តគាត់ជាមួយនឹងពាក្យសម្ដីរបស់ខ្ញុំ I will tell him, darling, I'm sure you can do this. ខ្ញុំនឹងនិយាយទៅកាន់គាត់ថាប្តីសម្លាញ់ខ្ញុំដឹងច្បាស់ថាបងនឹងអាចធ្វើបាន You're so good at this. បងគឺល្អមែនទែនចំណុចមួយនេះ Yes, and he really likes that a lot. He feels loved and he has energy again. ហើយប្តីរបស់ខ្ញុំគាត់ពិតជាស្រឡាញ់ហើយគាត់ចូលចិត្តការទាំងអស់ហ្នឹងមែនទែន But my love language is not words of affirmation. ប៉ុន្តែខ្ញុំជាភរិយាខ្ញុំអត់ចូលចិត្តអាហ្នឹងទេ It's not important to me. វាអត់សំខាន់សម្រាប់ខ្ញុំ My language, my primary love language is physical touch. សម្រាប់ភាសានៃសេចក្តីស្រឡាញ់របស់ខ្ញុំឲ្យអត្ថិភាពមុនគេនោះគឺការប៉ះពាល់ So when I feel down, when I had a really hard day, ពេលដែលខ្ញុំមានអារម្មណ៍ថាបាក់ទឹកចិត្តហើយមានពេលវេលាមានថ្ងៃដ៏អាក្រក់នោះ I don't really want my husband to tell me good things about myself. ខ្ញុំអត់ចង់ឲ្យប្តីរបស់ខ្ញុំនិយាយពីអ្វីដែលល្អពីខ្លួនរបស់ខ្ញុំទេ I don't really care. ខ្ញុំអត់ខ្វល់ខ្វាយពីការទាំងអស់ហ្នឹង I just want him to come and give me a big hug. ខ្ញុំចង់ឲ្យប្តីរបស់ខ្ញុំផ្ដល់ការអោបខ្លាំងមកកាន់ខ្ញុំ That's what fills up my tank. នេះគឺជារបៀបដែលប្តីរបស់ខ្ញុំអាចបំពេញនៅធុងអារម្មណ៍របស់ខ្ញុំបាន And this is why these 5 ways how we experience love are called 5 love languages. នេះហើយជារបៀបដែលយើងដាក់ឈ្មោះឲ្យថាភាសានៃសេចក្តីស្រឡាញ់ទាំង5 Because if I know that my husband's love language is words, but or if my husband knows that my love language is physical touch, but he keeps talking to me or giving me compliments, he's talking to me in a language that I don't understand. ដូច្នេះហើយភាសាដែលខ្ញុំដឹងថាប្តីរបស់ខ្ញុំគាត់ចូលចិត្តការសរសើរហើយខ្ញុំចូលចិត្តការប៉ះពាល់ប៉ុន្តែបើសិនតែប្តីរបស់ខ្ញុំតែងតែឲ្យការសរសើរមកកាន់ខ្ញុំរហូតដូច្នេះខ្ញុំអត់ទទួលបានធំនៃសេចក្តីស្រឡាញ់នោះទេខ្ញុំមានអារម្មណ៍ថាគាត់ដូចអត់យល់ពីភាសានៃសេចក្តីស្រឡាញ់នឹង Exactly. So I will not feel his love if he uses the words or gives me compliments. I will feel loved if he gives me a hug, if he uses my love language. ដូច្នេះខ្ញុំអត់ទទួលបានសេចក្តីស្រឡាញ់ទេបើសិនជាគាត់អត់បានផ្ដល់ការអោបការប៉ះពាល់នៅមកកាន់ខ្ញុំ So it is important when we want to love our children on purpose, we need to know what is my child's love language. នេះគឺជាពិតជាសំខាន់មែនទែនក្នុងការដែលយើងផ្ដល់នៅធុងនៃសេចក្តីស្រឡាញ់ទៅកាន់កូនរបស់យើងហើយយើងត្រូវដឹងថាតើភាសាសេចក្តីស្រឡាញ់របស់កូនរបស់យើងគឺជាអ្វី So I can on purpose speak that love language to my child to fill up his love tank. ដូច្នេះយើងត្រូវតែមានគោលដៅគោលបំណងក្នុងការដែលបង្ហាញសេចក្តីស្រឡាញ់និយាយការទាំងអស់ហ្នឹងទៅកាន់កូនរបស់យើង And children, they don't really understand what is love language or what is their emotional tank. ហើយសម្រាប់កូនរបស់យើងគាត់អត់យល់ថាតើអ្វីទៅជាធំនៃសេចក្តីស្រឡាញ់ហ្នឹង So you cannot just ask your child, what is your love language? ដូច្នេះអ្នកអត់អាចទៅកាន់កូនរបស់យើងហើយសួរគាត់ថាតើភាសាសេចក្តីស្រឡាញ់របស់កូនឯងហ្នឹងអីគេ We have to observe, we have to watch them គឺយើងត្រូវព្យាយាមអង្កេតហើយមើលគាត់ and figure out by ourselves what is it that they like and how do they feel loved. ហើយយើងត្រូវដឹងថាតើអ្វីដែលគាត់ចូលចិត្តហើយគាត់ទទួលបានសេចក្តីស្រឡាញ់ So let's go through all the 5 love languages. ឥឡូវយើងនឹងទៅតាមភាសានៃ5ទាំង5ហ្នឹង
see what they're all about. ហើយយើងតើមានអីកាត់ឡើងនៅភាសាសេចក្តីស្រឡាញ់ទាំង5ហ្នឹង So the first love language is the words of affirmation. សម្រាប់ភាសានៃសេចក្តីស្រឡាញ់ទី1នោះគឺពាក្យសម្ដី Yes. So when you give a compliment to your child ពេលដែលយើងផ្ដល់ការសរសើរទៅកាន់កូនរបស់យើង and your child grows taller and starts to shine, ហើយកូនរបស់អ្នកកាន់តែធំធាត់លូតលាស់ឡើងហើយគាត់មានអារម្មណ៍ថាអៀន that is a good sign that this is your child's main love language. That is a good sign that words are your child's love language. នេះគឺជាសញ្ញាមួយដែលបង្ហាញថានេះគឺជាភាសានៃសេចក្តីស្រឡាញ់របស់កូនយើង So when you want to show love to this child, you should use your words. ពេលដែលអ្នកចង់បង្ហាញសេចក្តីស្រឡាញ់របស់អ្នកទៅកាន់កូនរបស់អ្នកគឺអ្នកគួរតែប្រើពាក្យសម្ដីការសរសើរនឹងទៅកាន់កូន So tell your child, darling, I really love you. ប្រាប់កូនរបស់អ្នកថាហេកូនសម្លាញ់ខ្ញុំពិតជាស្រឡាញ់កូនមែនទែន I am so happy to be your mother. ម៉ាក់ពិតជាសប្បាយចិត្តមែនទែនដែលខ្លាយទៅជាម៉ាក់របស់កូន I'm proud of you. ម៉ាក់ពិតជាមានមោទនភាពចំពោះកូនណាស់ You're such a great girl. កូនរបស់ម៉ាក់គឺពិតជាកូនស្រីដ៏ល្អណាស់ Or a boy. ឬក៏គាត់ជាកូនប្រុស I love spending time with you. ខ្ញុំចូលចិត្តចំណាយពេលជាមួយអ្នក Or when you haven't seen your child the whole day, you come back home, you say, oh, I really looked forward to see you tonight. ឬមួយក៏ពេញមួយថ្ងៃអ្នកអាចបានឃើញកូនរបស់អ្នកទេអាចបានជួបកូនរបស់អ្នកទេប៉ុន្តែពេលដែលយើងជួបគាត់យើងនិយាយថាអូខ្ញុំពិតជាម៉ាក់ពិតជាសប្បាយចិត្តមែនទែនដែលបានជួបកូន The words ពាក្យសម្ដី are very important to these children. ពិតជាសំខាន់មែនទែនសម្រាប់កូននឹង The one thing you have to be careful about ចំណុចមួយដែលអ្នកត្រូវប្រុងប្រយ័ត្ននោះ is that there are two things. First of all, make sure that you don't always, when you compliment your child, you say, you give them a compliment for something that they did. អ្នកត្រូវប្រុងប្រយ័ត្នអ្វីមួយនោះគឺពេលដែលអ្នកផ្ដល់ការសរសើរទៅកាន់កូនរបស់អ្នកគឺមិនមែនផ្ដល់ការសរសើរទៅលើអ្វីដែលគាត់បានធ្វើ You can give them a compliment when they do something well, but try not that all the compliments are connected to something that they did. សូមព្យាយាមផ្ដល់ការសរសើរឬផ្ដល់ពាក្យសម្ដីដែលល្អទៅកាន់កូនរបស់យើងហ្នឹងបង sorry Not every time that you give them a compliment, it's connected to something that they did. មិនមែនជារៀងរាល់ពេលដែលយើងផ្ដល់ការសរសើរហ្នឹងពាក្យការសរសើរហ្នឹងគឺវាផ្សារភ្ជាប់ជាមួយនឹងអ្វីដែលកូនរបស់យើងធ្វើបានល្អនោះទេ More often it should be a compliment that just shows them how important your relationship with your child is. It's not connected to what they do or they not do, just to their relationship with you as you being their mother and the child being your child. ប៉ុន្តែជាញឹកញយទៅយើងគួរតែបង្ហាញសេចក្តីស្រឡាញ់ហ្នឹងផ្ដល់ពាក្យសម្ដីតាមរយៈពាក្យសម្ដីទៅកាន់កូនហ្នឹងគឺដោយការសរសើរគាត់ប៉ុន្តែមិនមែនសរសើរលើអ្វីមួយដែលគាត់ធ្វើបានល្អនោះទេប៉ុន្តែសរសើររបៀបយើងមានទំនាក់ទំនងម្ដាយនិងកូន Or just express your feelings for the child. ឬក៏បង្ហាញអារម្មណ៍របស់យើងទៅកាន់កូន If you only give compliments like, oh, you did your homework very well. ឥឡូវឧទាហរណ៍ថាបើសិនជាយើងតែងតែឲ្យការសរសើរទៅកូនរបស់យើងពេលដែលគាត់ធ្វើកិច្ចការផ្ទះបានល្អ You cleaned up your room really nice. អ្នកតែងតែកូនតែងតែសម្អាតបន្ទប់បានស្អាតមែនទែន Oh, I really like the drawing that you did. ម៉ាក់ពិតជាចូលចិត្តនៅអ្វីដែលកូនបានគូបានសរសេរនៅលើហ្នឹង The child will think that you only love the child and give the compliment when they do something really well. ដូច្នេះកូនរបស់យើងគាត់នឹងគាត់ចំណាំថាម្ដាយតែងតែម្ដាយស្រឡាញ់គាត់ពេលដែលគាត់ធ្វើអ្វីមួយបានល្អ But we want to show our children with our words that we love our children no matter what. ដូច្នេះយើងចង់បង្ហាញសេចក្តីស្រឡាញ់របស់យើងផ្ដល់ការសរសើរតាមរយៈពាក្យសម្ដីទៅកាន់កូនរបស់យើងម
មិនថាអ្វីក៏ដោយគឺបង្ហាញសេចក្តីស្រឡាញ់ចំពោះម្ដាយទៅកាន់កូន So I sometimes tell my children after they had done something really not good ខ្ញុំសម្រាប់ខ្ញុំជាម្ដាយខ្ញុំតែងតែខ្ញុំបានផ្ដល់ការសរសើរទៅកាន់កូនរបស់ខ្ញុំពេលដែលគាត់អត់បានធ្វើអ្វីមួយដែលល្អ After that we don't have a maybe really good relationship បន្ទាប់មកយើងទាំងពីរនាក់អត់មានទំនាក់ទំនងល្អជាមួយគ្នាទេ And then when I put my kids to bed I have this quiet time when I can talk to each of my children in private ប៉ុន្តែពេលខ្ញុំដាក់កូនរបស់ខ្ញុំឲ្យគេងឲ្យដល់ម៉ោងចូលគេងដូច្នេះខ្ញុំមានពេលវេលាតែពីរនាក់ក្នុងការដែលនិយាយជាមួយកូនរបស់ខ្ញុំ Then I might say yes you made a bad choice you did something not very nice today ប្រហែលជាខ្ញុំបាននិយាយថាត្រូវហើយកូនថ្ងៃនេះកូនធ្វើអ្វីមួយដែលអត់ល្អចំពោះម៉ាក់ But I tell my child but I love you no matter what you do ប៉ុន្តែខ្ញុំបានប្រាប់កូនរបស់ខ្ញុំថាម៉ាក់ស្រឡាញ់កូនមិនថាកូនធ្វើអ្វីក៏ដោយ You are my daughter កូនគឺជាកូនស្រីរបស់ម៉ាក់ And I love you very very much ហើយម៉ាក់ពិតជាស្រឡាញ់កូនខ្លាំងណាស់ You see so it makes a big difference the child needs to know that we love them no matter what អ្នកដឹងថាពាក្យសម្ដីដែលខ្ញុំបាននិយាយឲ្យមិញហ្នឹងគឺវាមានការខុសប្លែកពីគ្នាហើយកូនរបស់យើងដឹងថាយើងស្រឡាញ់គាត់មិនថាគាត់ធ្វើអ្វីក៏ដោយ So that was the love language of words នេះគឺជាភាសានៃសេចក្តីស្រឡាញ់តាមរយៈពាក្យសម្ដី The second love language is the physical touch ហើយភាសាទី2នោះគឺការប៉ះពាល់ How can you tell if your child's love language is physical touch តើយើងអាចប្រាប់កូនរបស់យើងបានយ៉ាងម៉េចបើសិនជាភាសានៃសេចក្តីស្រឡាញ់របស់គាត់គឺជាការប៉ះពាល់ This kind of child will always try to be close to you កូនរបស់អ្នកនឹងព្យាយាមមកចិត្តអ្នកឲ្យធ្វើបែបនេះ It will come close to you will try to play with your hair គាត់នឹងមកចិត្តយើងឲ្យព្យាយាមលេងសក់យើង It will often try to sit on your lap ប្រហែលជាគាត់ព្យាយាមមកអង្គុយលើភ្លៅម៉ាក់ This child will take your hand and hold your hand ហើយកូនរបស់យើងប្រហែលជាកាន់ដៃយើង or will want to sleep in your arms ហើយគាត់ចង់គេងលើដៃយើង And if in your family in general you don't show love through touch so much បើសិនបើជាទូទៅនៅក្នុងក្រុមគ្រួសាររបស់អ្នកប្រហែលជាអ្នកអត់ដែលបង្ហាញអាការស្រឡាញ់នឹងតាមរយៈការប៉ះពាល់ Then you will have to watch how your child behaves when he or she plays with his siblings or with other children អញ្ចឹងអ្នកត្រូវតែសង្កេតនៅពេលកូនរបស់អ្នកលេងជាមួយនឹងបងប្អូនរបស់គាត់តើគាត់បង្ហាញសេចក្តីស្រឡាញ់គាត់នឹងដោយរបៀបណាអញ្ចឹងយើងព្យាយាមអង្កេតមើលកូនរបស់យើង So when you see that your child is always physically very close to other children, that's a sign that your child's primary love language is touch. ពេលដែលអ្នកសង្កេតឃើញថាកូនរបស់អ្នកតែងតែមានភាសានៃការប៉ះពាល់ទៅកាន់ពេលដែលគាត់លេងគាត់មានការប៉ះពាល់ចិត្តស្និទ្ធជាមួយនឹងបងប្អូនរបស់គាត់អញ្ចឹងអតិភិបនៃភាសារបស់គាត់ទី1គឺការប៉ះពាល់ So there are many possibilities how you can show your child love through touch. គឺមានរបៀបច្រើនមែនទែនដែលអ្នកទាំងអស់គ្នាអាចបង្ហាញសេចក្តីស្រឡាញ់តាមរយៈការប៉ះពាល់នឹងទៅកាន់កូនរបស់អ្នក And especially you fathers, this is a big chance for you to connect with your children. ជាពិសេសហ្នឹងគឺចំពោះយើងជាឪពុកនេះគឺជាឱកាសដ៏ធំមួយដែលឪពុកអាចបង្ហាញការនឹងទៅកាន់កូន Because touching is not always just slowly patting the head or making hairstyles or hugging. ពីព្រោះភាសានៃការប៉ះពាល់មិនមែនត្រឹមតែអង្អែលក្បាលឬក៏ការកាន់ដៃអីតិចតួចនោះទេ It can also be active and fun. ហើយវាអាចជាសកម្មភាពហើយមានភាពសប្បាយរីករាយជាមួយគ្នា And also something that boys enjoy very much. ហើយក៏ជាអ្វីមួយដែលប្រុសគាត់ចូលចិត្តធ្វើដែរ So here are some examples. ឥឡូវនឹងឧទាហរណ៍ដូចជាក្នុងរូបភាពហ្នឹង So playing fun with your kids, throwing them in the air, lifting them, wrestling together. លេងជាមួយគាត់លើគាត់ឡើងនឹកបោះគាត់ទៅលើអាកាស My husband does that a lot with our children. ប្
ប្តីរបស់ខ្ញុំបានធ្វើការនឹងច្រើនមែនទែនជាមួយកូនរបស់ខ្ញុំ And that's the funniest times they spent together. ហើយគឺជាពេលវេលាដ៏សប្បាយរីករាយមែនទែនដែលពួកគេបានចំណាយពេលជាមួយគ្នា It's a great way to connect. ហើយជារបៀបមួយដែលយើងអាចផ្សារភ្ជាប់ជាមួយកូនរបស់យើងដែរ Or another example is if you're just walking, for example, to the market or through the village with your son or your daughter. ឬក៏របៀបមួយទៀតដែលយើងអាចមើលឃើញគឺគាត់គៀកកកូនរបស់គាត់ពេលដែលគាត់ដើរទៅភូមិឬក៏ដើរទៅផ្សារដើរទៅកន្លែងណាមួយ If you just put your arm on your son or your daughter's shoulder and you walk like that together. បើសិនជាអ្នកដាក់ដៃរបស់អ្នកលើស្មាកូនរបស់អ្នកហើយអ្នកដើរទៅកន្លែងណាមួយ Or you hold hands. ឬក៏កាន់ដៃគាត់ Kids love that. គឺកូនក្មេងគឺគាត់ចូលចិត្តអាការទាំងអស់នឹងខ្លាំងមែនទែន It does not only show your love, វាមិនគ្រាន់តែបង្ហាញសេចក្តីស្រឡាញ់របស់អ្នកទៅកាន់កូន but you also show with holding your son or daughter, you're showing to the people around, hey, this is my son, this is my daughter, I'm proud of him, I'm proud of her, and you walk like that in the public. ហើយគាត់ក៏ហើយយើងក៏បង្ហាញទៅកាន់អ្នកដទៃថានេះគឺជាកូនប្រុសរបស់យើងគាត់ពិតជាមានមោទនភាពមែនទែនដែលខ្លាចតែជាឪពុកអញ្ចឹងណាគាត់នៅជាមួយគ្នា Or you can carry your kids ឬ on ក៏ your back. ឬក៏អាចអបកគាត់ដូចជារូបភាពបងប្រុសនេះ My kids are almost 9 and 10 and they both still love it. ហើយកូនរបស់ខ្ញុំគាត់មានអាយុ9ឆ្នាំហើយ10ឆ្នាំទៀតហើយគាត់ពិតជាចូលចិត្តអារបៀបដែលយើងប្រព្រឹត្តបែបហ្នឹង You can spin your kids. អាច Spin like អាចកាន់ដៃគាត់ហើយបង្វិលខ្លួន Or you can also do some more gentle things like brushing the hair or playing with the hair. ឬក៏អ្នកអាចលេងសក់ឬក៏អាចក្រងសក់របៀបដែលយើងស្រីគាត់តែងតែចូលចិត្តធ្វើជាមួយនឹងសក់ហ្នឹង In our family we are very touchy. នៅក្នុងក្រុមគ្រួសាររបស់យើងពិតជាចូលចិត្តអាការប៉ះពាល់នឹងមែនទេ So we do probably all of the things here on the screen. ព្រោះយើងតែងតែធ្វើអាការទាំងអស់ហ្នឹងនៅលើរូបភាព Turn around a little bit. So the kids also sometimes like if you just scratch their back softly. ពេលខ្លះកូនរបស់យើងចូលចិត្តអាការប៉ះពាល់បែបនេះលេងនៅលើខ្នង Or scratch the head gently. ឬក៏ប៉ះនៅលើក្បាលរបស់គាត់ថ្នម There are so many different options. គឺមានរបៀបច្រើនមែនទែនមានជម្រើសច្រើនមែនទែនក្នុងការដែលឲ្យយើងធ្វើ Oh, in Cambodia, massage. ឬក៏នៅកម្ពុជាយើងគឺចូលចិត្តម៉ាសា Yes, massage the feet. When they come back from school, you let them lay down and you massage their feet. And you ask, how was your day? ពេលកូនរបស់យើងមកពីសាលាវិញឲ្យគាត់គេងហើយយើងម៉ាសាជើងហើយយើងមានពេលវេលានិយាយជាមួយគាត់តើថ្ងៃហ្នឹងមិនដែរទៅរៀនកូន Yes, there are many options. អញ្ចឹងគឺមានជម្រើសឲ្យយើងរើសច្រើនមែនទែន Good. One thing that you have to think about is children whose love language is touch. ចំណុចមួយដែលអ្នកត្រូវដឹងនោះចំពោះកូនដែលគាត់មានភាសានៃការប៉ះពាល់ហ្នឹង Usually they're very sensitive to negative touch. គឺគាត់ដឹងច្បាស់មែនទែនបើសិនជាមាននរណាម្នាក់ដែលប៉ះពាល់បែបអវិជ្ជមានទៅកាន់គាត់ So with these children you should never play so rough that they get hurt. ជាមួយនឹងកុមារឬក៏ក្មេងបែបហ្នឹងយើងពេលដែលយើងលេងអាការឈឺពេលយើងលេងទៅវាឈឺប៉ះពាល់ដល់គាត់គឺគាត់ដឹងភ្លាម You have to be very respectful about their body. គឺយើងត្រូវមានការគោរពចំពោះរូបរាងកាយរបស់គាត់ You have to be respectful towards all of your children's body, but the kids whose love language is touch are even more sensitive to that. អញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នមែនទែនចំពោះអាការប៉ះពាល់នឹងទៅកាន់កូនរបស់យើងត្រូវមានការគោរពចំពោះរូបរាងកាយរបស់យើងប៉ុន្តែកូនឬក៏កុមារដែលគាត់ចូលចិត្តអាការប៉ះពាល់នឹងគាត់ពិតជាចូលចិត្តមែនទែន Good. So next love language is acts of service. ហើយភាសាបន្ទាប់នោះគឺការបម្រើ So you can also say helping. អ្នកអាចនិយាយថាជាការជួយ Yes, both is right. So how do you recognize this? This is your child's love language. តើយើងដឹងថានេះគឺជាការមួយដែលកូនរបស់យើងមានភាសានៃអាការបម្រើនឹងបានយ៉ាងដូចម្ដេច
this child will keep asking you to help him or her with some things that he can do already by himself. កូនរបស់យើងនឹងតែងតែមកកាន់យើងហើយតែងតែសុំជំនួយពីយើងឲ្យជួយគាត់រហូត And I have my son is like that. His love language is helping. ខ្ញុំមានកូនប្រុសរបស់ខ្ញុំភាសានៃក្តីស្រឡាញ់របស់គាត់គឺទាក់ទងនឹងការបម្រើនឹង And I'll give you an example how we do it. ឥឡូវខ្ញុំឲ្យឧទាហរណ៍មួយនៅរបៀបដែលយើងបានធ្វើ So he doesn't like washing his hair. គាត់អត់ចូលចិត្តកក់សក់អី And sometimes ហើយពេលខ្លះ when he's really tired and it's already late in the day, ហើយគាត់ពិតជាអស់កម្លាំងមែនទែនពេលដែលគាត់មកយឺត he really doesn't want to wash his hair. គាត់អត់ចង់កក់សក់ទេ And then I say, come on, I will wash your hair for you. ហើយខ្ញុំនិយាយថាលឿនឡើងកូនឥឡូវម៉ាក់កក់សក់ឲ្យកូន And he really likes that. ហើយកូនរបស់ខ្ញុំពិតជាចូលចិត្តអាហ្នឹងមែនទែន So, but then I don't do it really fast and not nice, but I really take my time. I massage his head. I really wash his hair very nicely. It's almost like a spa treatment. ខ្ញុំមិនមែនធ្វើការកក់សក់ហ្នឹងទៅកាន់កូនរបស់ខ្ញុំដោយញាប់លក្ខណៈថាធ្វើឲ្យលះឲ្យរួចតែពីដៃនោះទេប៉ុន្តែធ្វើដោយថ្នមកក់សក់ដូចជាការម៉ាស្សាទៅកាន់ក្បាលរបស់គាត់ដែរ So there are many options here to help your child with different things. អញ្ចឹងគឺមានជម្រើសច្រើនមែនទែនក្នុងការដែលជួយកូនរបស់អ្នកបាន It's just very important that you don't do it too often. គឺអ្វីដែលយើងកត់សម្គាល់នឹងគឺយើងមិនត្រូវប្រើវាញឹកញាប់ពេកទេ Because otherwise you will raise your child to become lazy. អញ្ចឹងអ្នកនឹងចិញ្ចឹមកូនអ្នកឲ្យគាត់មានការខ្ជិលច្អូសហើយ So try not to do the things for your child that the child can do well by him or herself. សូមព្យាយាមកុំធ្វើរឿងអ្វីដែលគាត់ពឹងយើងហើយកូនរបស់យើងអាចធ្វើបាននោះទេ And don't do it too often. Keep it as a special treat for sometimes. កុំធ្វើវាញឹកញយពេកត្រូវទុកប្រើវានៅពេលមួយដែលល្អអាចជួយគាត់បាន Yes. So I can give an example for that as well. ឥឡូវខ្ញុំឲ្យឧទាហរណ៍មួយទៀត So my kids, they have the responsibility at our home to bring the vegetable rests to the other side of the garden where we collect our compost. កូនរបស់ខ្ញុំទាំងពីរគាត់មានភារកិច្ចក្នុងការដែលយកការសំណល់ផ្ទះបាយហ្នឹងយកទៅដាក់នៅកន្លែងធ្វើជីកំប៉ុស្តមួយខាងទៀត And they do it in the evening after the dinner. It's already dark. ហើយគាត់តែងតែធ្វើនៅពេលដែលពួកយើងញ៉ាំអាហារពេលល្ងាចរួចគឺថ្ងៃលិចហើយងងឹតហើយ And sometimes we had a long day. Maybe we spent the whole day outside and we come home later than usual. ហើយតែពេលខ្លះយើងមកផ្ទះរាំងយឺតដោយសារយើងចំណាយពេលធ្វើសកម្មភាពនៅខាងក្រៅច្រើនពេញមួយថ្ងៃ And then my son might come to me and say, "Oh no, do I really have to bring the compost today?" ហើយកូនរបស់ខ្ញុំមកកាន់ម៉ាក់ហើយនិយាយថាម៉ាក់តើខ្ញុំត្រូវធ្វើអានឹងទៀតទេថ្ងៃនេះខ្ញុំដូចជាអស់កម្លាំងដល់ហើយ Can I please just not do it today? តើខ្ញុំអាចអត់ធ្វើបានអត់ថ្ងៃនេះ But I don't let him not do it. ខ្ញុំអាណិតគាត់ប៉ុន្តែខ្ញុំអត់ឲ្យគាត់អត់ធ្វើការហ្នឹងឯង Because I don't want him to be lazy. I want him to do his responsibility even when he's tired. ខ្ញុំចង់ឲ្យគាត់មានទំនួលខុសត្រូវក្នុងការធ្វើកិច្ចការដែលគាត់ត្រូវតែធ្វើ But what I do offer him, អ្វីដែលខ្ញុំបានធ្វើចំពោះកូនរបស់ខ្ញុំ I might tell him, and I did it sometimes. I said, "You know what? Let me walk with you." ប្រហែលជាពេលខ្លះខ្ញុំបាននិយាយថាឥឡូវម៉ាក់អាចជួយកូនបានប៉ុន្តែម៉ាក់គាត់តែដើរទៅជាមួយកូនទេ So I walk with him to the other side of the garden. ខ្ញុំបានដើរជាមួយគាត់យកអាជីកំប៉ុស្តនឹងទៅសួនច្បារមកខាងទៀត But I will not carry the bucket for him. ប៉ុន្តែខ្ញុំអត់បានកាន់អាចាន់ដែកនៃអាកាសសំណល់ផ្ទះបាយហ្នឹងឯង So I still let him do his work. ខ្ញុំឲ្យគាត់ធ្វើកិច្ចការគាត់ But I go with him to make it easier.
ប៉ុន្តែខ្ញុំបានទៅជាមួយគាត់ដើម្បីឲ្យគាត់មានភាពងាយស្រួល So here it takes a lot of wisdom for you as a parent to not help your child too much to make your child become lazy, but to keep it as a treat and just do it sometimes. នេះគឺជាកន្លឹះមួយដែលអ្នកទាំងអស់គ្នាអាចដឹងហើយនេះជាអាចផ្ដល់ប្រាជ្ញាទៅកាន់កូនរបស់យើងដែរ So just keep it sometimes as a special treat where you show your love. ប៉ុន្តែអ្នកអាចរក្សាទុកនៅចំណុចល្អនឹងដែលរបៀបដែលខ្ញុំបានឧទាហរណ៍ទៅកាន់អ្នកទាំងអស់គ្នាគ្រាន់តែធ្វើនៅពេលដែលចាំបាច់សម្រាប់កូនរបស់យើង Good. Next love language, quality time. ហើយភាសានៃសេចក្តីស្រឡាញ់មួយទៀតនោះគឺពេលវេលា Quality time. So kids whose love language is quality time កូនក្មេងដែលគាត់ចូលចិត្តការចំណាយពេល are usually the kids who always want to take you somewhere. ហើយក្មេងហ្នឹងតែងតែទាញដៃម៉ាក់ទៅរហូត And they always say, come with me, come and see. ហើយគាត់តែងតែនិយាយថាមកម៉ាក់មើលខ្ញុំធ្វើ They always want to show you something. គាត់ចង់បង្ហាញពីការអ្វីដែលគាត់បានធ្វើ Or they want you to just sit next to them when they're playing. ឬក៏ឲ្យយើងអង្គុយជិតគាត់ពេលដែលគាត់លេង This is quality time. នេះគឺជាការចំណាយពេលវេលា So a good way to spend quality time with your children ផ្លូវមួយដែលល្អអ្នកទាំងអស់គ្នាអាចធ្វើបាន is to try to have some time with your child alone. គឺអ្នកសូមព្យាយាមចំណាយពេលជាមួយកូនរបស់អ្នកតែពីរនាក់ So for example, if you have to go to the market and buy food, ឥឡូវឧទាហរណ៍ថាអ្នកត្រូវទៅទីក្រុងដើម្បីទិញម្ហូប you pick one of your children អ្នកអាចរើសកូនរបស់អ្នកមួយ and you take the one that you know that his or her love language is quality time. ហើយអ្នកត្រូវរើសយកកូនដែលគាត់ចូលចិត្តមានពេលវេលាជាមួយយើង And you say, hey, do you want to come with me to the market? ហើយនិយាយថាហេកូនឯងចង់ទៅមួយម៉ាក់អត់ទៅផ្សារ And then maybe your other child will say, yes, I want to come with you too. ប្រហែលជាកូនផ្សេងទៀតក៏និយាយថាតែម៉ាក់ខ្ញុំចង់ទៅដែរ But then you say, oh, please, this time I'll go with your brother. ប៉ុន្តែ But next time you can come with me. ប៉ុន្តែត្រូវនិយាយបញ្យល់ទៅកាន់កូនផ្សេងទៀតនិយាយថាអត់ទេឥឡូវនេះម៉ាក់យកអាបងទៅមុនពេលក្រោយយើងអាចមានពេលវេលាទៅជាមួយគ្នាបាន In a very loving way. របៀបដែលយើងនិយាយដោយសេចក្តីស្រឡាញ់ Yes, so you take this one child and you go to the market with only one child and you have a quality time together. អ្នកយកកូនមួយហ្នឹងទៅជាមួយហើយចំណាយពេលដ៏មានតម្លៃហ្នឹងជាមួយកូនរបស់អ្នកទៅអំឡុងពេលទៅផ្សារហ្នឹង And you will be surprised how good talks you can have with your children if you spend time with them alone. ហើយអ្នកនឹងមានភាពមានការភ្ញាក់ផ្អើលបើសិនជាយើងចំណាយពេលជាមួយកូនរបស់យើងទាំងពីរនាក់ You can ask them about their friends, ask them about their day. អ្នកអាចសួរគាត់អំពីថ្ងៃហ្នឹងតើយ៉ាងម៉េចដែរអាចសួរពីតើមិត្តភ័ក្តិរបស់កូនមិនដែរ And just use this time to get to know your child better. ហើយសូមប្រើពេលវេលាហ្នឹងដើម្បីស្គាល់កូនរបស់អ្នកកាន់តែច្បាស់ It can also be cooking together. អាចជាពេលវេលាដែលយើងចំអិនម្ហូប So when you ask one of your children to come and cook dinner with you, you choose one child, but then make it fun. ប៉ុន្តែពេលដែលយើងជ្រើសរើសយកកូនមួយក្នុងការដែលមកចំណាយពេលជាមួយយើងអំឡុងពេលដែលយើងធ្វើម្ហូបហ្នឹង And use this time to connect with your child, give your child compliments. ហើយសូមប្រើពេលវេលាហ្នឹងផ្សារភ្ជាប់ជាមួយគាត់ផ្ដល់ការសរសើរទៅកាន់គាត់ Yes, and fathers, you can also do the same. You can, it doesn't always have to be connected with something that you have to do. But if you, father, like go fishing, take one of your sons with you or daughters. បើសិនបើយើងជាឪពុកយើងក៏អាចធ្វើបានដែរចំពោះការចំណាយពេលជាមួយកូនរបស់យើងឥឡូវឧទាហរណ៍ថាឪពុកចេញទៅក្រៅទៅស្ទូចត្រីអញ្ចឹងយើងអាចជ្រើសរើសយកកូនយើងមួយទៅជាមួយយើងកូនដែលគាត់ចូលចិត្តចំណាយពេលជាមួយឪពុក And don't do it just with one of your children, do it with all of your children. You just have to make sure that you rotate. អ្នកត្រូវប្រកាសថា
មិនត្រូវចំណាយពេលរៀងរាល់ពេលតែជាមួយកូនតែមួយទេប៉ុន្តែយើងមានកូនច្រើនយើងត្រូវការផ្លាស់ប្ដូរម្នាក់ម្ដង Yes. Good. And the last love language is gifts. ហើយភាសាចុងក្រោយនោះគឺអំណោយ That's probably something that all kids like. គឺជាអ្វីមួយដែលកូនទាំងអស់គាត់ចូលចិត្តមែនទេ But some children care about gifts more than the others. ប៉ុន្តែមានក្មេងឬក៏កូនខ្លះគាត់ចំណាំទុករឿងឲ្យអំណោយហ្នឹង Usually these children will remember exactly which gift they got from who and they will take special care of that gift. ហើយគាត់ពិតជាចងចាំមានការចងចាំបានល្អមែនទែននៅអនុស្សាវរីយ៍ដែលគេបានផ្ដល់ឲ្យនៅថ្ងៃណានៅខែណាអ្នកណាជាអ្នកឲ្យគាត់ហើយគាត់មានការមើលថែទាំវត្ថុអនុស្សាវរីយ៍នឹងបានល្អមែនទែន So don't give your children big gifts. អញ្ចឹងសូមកុំឲ្យអំណោយណាដែល Let me correct. To show your child love by giving gifts, the gift doesn't have to be expensive or big. អញ្ចឹងសម្រាប់ការបង្ហាញសេចក្តីស្រឡាញ់អំណោយហ្នឹងទៅកាន់កូនរបស់យើងមិនចាំបាច់តែអំណោយធំទេអំណោយតូចតាចដែលយើងអាចបង្ហាញទៅកាន់គាត់ក៏បានដែរ It's important that it comes from your heart. គឺវាសំខាន់មែនទែនដែលអំណោយហ្នឹងគឺចេញពីចិត្តរបស់ម៉ាក់ឬក៏ប៉ា And it can be maybe something small and not so valuable, but something that you like a lot and then you decide to give it to your child. អាចជាអ្វីមួយដ៏តូចប៉ុន្តែវាមិនមានតម្លៃវាមិនថ្លៃទេប៉ុន្តែវាសំខាន់សម្រាប់យើងគិតថាហ្នឹងវាល្អសម្រាប់កូនរបស់យើង And sometimes it doesn't even have to be a real gift. Sometimes it can be also to let your child use something that belongs to you. ពេលខ្លះមិនចាំបាច់តែយើងឲ្យកាដូឬក៏ឲ្យអំណោយគាត់ទៅរហូតនោះទេប៉ុន្តែអាចជារបស់ដែលម៉ាក់បានប្រើប្រាស់អញ្ចឹងណា For example, if you're going to a wedding, you might let your daughter wear hair decoration that is yours. And I'm sorry. ឥឡូវឧទាហរណ៍ថាប្រហែលជាយើងទៅញ៉ាំការកន្លែងណាមួយយើងឲ្យដង្កៀបដែលយើងធ្លាប់តែថ្កៀបលើសក់យើងនឹងឲ្យទៅកាន់កូនរបស់យើងថ្កៀបសក់របស់គាត់ But it's all about how you give it to your child. ប៉ុន្តែទាំងអស់នឹងគឺជារបៀបដែលយើងផ្ដល់ឲ្យទៅកាន់កូន So if you say, wow, you're beautiful today for the wedding. បើសិនបើយើងនិយាយថា wow កូនពិតជាស្រស់ស្អាតមែនទែននៅថ្ងៃនេះ I have a decoration that I think would fit perfectly to your outfit today. ប្រហែលឥឡូវប្រហែលជាម៉ាក់មានរបស់មួយក្នុងការដែលដាក់នៅលើសក់របស់កូនឲ្យកាន់តែស្អាតជាងនឹងទៀត It's mine, but I will give it to you today to use it for the wedding. ហើយអាដង្កៀបហ្នឹងគឺជាដង្កៀបរបស់ម៉ាក់ហើយម៉ាក់ស្រឡាញ់មែនទែនតែម៉ាក់ឲ្យទៅកាន់កូនឲ្យកូនប្រើប្រាស់សម្រាប់ការទៅញ៉ាំការហ្នឹង Your daughter will feel very loved and appreciated. ប្រហែលជាកូនស្រីរបស់អ្នកពិតជាមានអារម្មណ៍ស្ញប់ស្ញែងមែនទែននៅអ្វីដែលអ្នកបានធ្វើចំពោះគាត់ Or example, if you go to the market together. ឥឡូវឧទាហរណ៍ថាឧទាហរណ៍មួយទៀតថាយើងទៅផ្សារជាមួយគ្នា And you go with your son. អ្នកទៅជាមួយកូនប្រុស You can tell your son, you know, darling, today I really want to buy you a small toy. ឬមួយក៏យើងអាចនិយាយប្រាប់កូនរបស់យើងថាហេថ្ងៃនេះកូនសម្លាញ់ថ្ងៃនេះម៉ាក់នឹងទិញរបស់លេងតូចមួយសម្រាប់កូន And you say something small. You don't go for big things, but you come to a shop and you tell your son, look, you can choose one of the cars over here. អ្នកត្រូវមានភាពឆ្លាតវៃដែរក្នុងការដែលជ្រើសរើសកាដូដែលវាអត់ថ្លៃទេហើយអ្នកនាំកូនប្រុសរបស់អ្នកទៅកន្លែងហ្នឹងហើយរើសមើលអ្នកមានរបស់ច្រើនមែនតើកូនអាចរើសមួយ And the point is that you did not wait for your child to ask for the gift, but you bought it when the child didn't even expect it. នេះគឺជាឱកាសល្អក្នុងការដែលនេះគឺយើងផ្ដល់ឲ្យទៅកាន់កូនរបស់យើងអត់ចាំរហូតដល់កូននឹងសុំយើងទេ Another thing you have to be careful about with children whose love language is gifts, that these children tend to also give gifts to you. អ្វីមួយដែលយើងត្រូវប្រុងប្រយ័ត្នហ្នឹងគឺចំពោះកូនដែលគាត់មានភាសានៃសេចក្តីស្រឡាញ់យកអំណោយហ្នឹងsorry បង
if they have kids who have love language gifts might also give you gifts. អញ្ចឹងសម្រាប់កូនដែលគាត់មានភាសានៃសេចក្តីស្រឡាញ់នៃការផ្ដល់អំណោយនោះប្រហែលជាគាត់ក៏ផ្ដល់អំណោយមកកាន់យើងដែរ They might the girls might make I don't know how to call that a nice flower decoration for the hair ប្រហែលជាក្មេងស្រីគាត់បានកូនស្រីច្រឡំសំទោសកូនស្រីប្រហែលជាគាត់អាចក្រងជាកម្រងភួង or maybe ដាក់លើសក់របស់យើង or the boys might maybe make something out of clay or just create something and give it to you and show it to you ឬក៏កូនរបស់យើងជាកូនប្រុសហើយគាត់បានធ្វើគាត់លេងដីឥដ្ឋឬក៏លេងដីភក់នឹងគាត់ធ្វើរូបអីមួយអញ្ចឹងគាត់យកមកឲ្យម៉ាក់គាត់ថាម៉ាក់មើលណែកូនធ្វើអីជូនម៉ាក់អញ្ចឹងណា Your kid is trying to show you his love កូនរបស់អ្នកគឺព្យាយាមបង្ហាញសេចក្តីស្រឡាញ់របស់គាត់មកកាន់យើង and then it's very important ហើយនេះគឺជាពិតជាសំខាន់មែនទែន that you take this gift ដែលអ្នកទទួលយកអំណោយហ្នឹង and that you say thank you ហើយយើងនិយាយថាអរគុណកូន and that you really show appreciation for the gift and that you take care of that thing ហើយអ្នកបង្ហាញការកោតស្ញប់ស្ញែងទៅកាន់កូនរបស់យើងហើយយកវត្ថុដែលគាត់បានឲ្យមកយើង and give that thing a value ហើយឲ្យតម្លៃទៅកាន់កាដូដែលគាត់បានផ្ដល់ឲ្យ just because you got it as a gift from your child ពីព្រោះអានឹងគឺជាអ្វីមួយដែលគាត់បានផ្ដល់មកកាន់យើង Okay. Another thing you have to be careful about when giving gifts to your children, don't do it too often and don't make it cost a lot of money. អ្វីមួយដែលយើងត្រូវប្រុងប្រយ័ត្ននោះគឺយើងមិនត្រូវធ្វើវាញឹកញាប់ពេកទេក្នុងការដែលផ្ដល់ឲ្យទៅកាន់កូនយើងគឺអំណោយហ្នឹងក៏វាមិនត្រូវចំណាយលុយច្រើនដែរ Don't spoil your children. បើសិនជាយើងធ្វើអញ្ចឹងយើងធ្វើឲ្យកូនរបស់យើងខូចហើយតម្រើ You make their expectations grow and they will expect bigger and more expensive gifts with time. បើសិនបើយើងធ្វើវាញឹកញាប់ពេកយើងនឹងបណ្ដោយឲ្យកូនរបស់យើងមានការរំពឹងទុកខ្ពស់ហើយគាត់ចង់បានច្រើនហើយច្រើនទៀតអញ្ចឹងណាចង់បានអ្វីដែលធំជាងនឹងទៀត And we don't want to teach our children to start love things and hold on to expensive things. យើងអត់ចង់បង្រៀនទៅកាន់កូនរបស់យើងឲ្យគាត់ស្រឡាញ់ហើយគាត់ចង់បានអ្វីដែលជាវត្ថុថាដែលជារបស់អីមួយដែលមានតម្លៃអញ្ចឹងណា We just want them to appreciate when we give them something out of love. ប៉ុន្តែយើងចង់បង្រៀនទៅកាន់កូនរបស់យើងឲ្យគាត់មានសេចក្តីស្រឡាញ់និងមានការកោតស្ញប់ស្ញែងចំពោះអ្វីដែលយើងបានផ្ដល់សេចក្តីស្រឡាញ់ទៅឲ្យគាត់ So we are slowly coming to an end. ឥឡូវនេះយើងកំពុងតែយឺតដល់ទីបញ្ចប់ហើយ In the end, I just want to say that all the children need to experience love through different love languages. នៅចុងបញ្ចប់នេះខ្ញុំគ្រាន់តែចង់ប្រាប់ទៅកាន់បងប្អូនទាំងអស់គ្នាថារាល់កុមាររាល់កូនទាំងអស់គាត់តែងតែមានភាសាទាំង5ហ្នឹង But one of them will be more important to your child than the others. អញ្ចឹងមានភាសាមួយសម្រាប់កូនម្នាក់គាត់នឹងមានភាសាមួយដែលគាត់ឲ្យទី1ហ្នឹងច្រើនជាងគេ So as homework for next week, ឥឡូវហ្នឹងដល់វគ្គដែលយើងធ្វើកិច្ចការផ្ទះ I would like to write down on a piece of paper all of your children. សូមសរសេរនៅលើក្រដាសចំនួនកូនប៉ុន្មានអ្នកដែលអ្នកទាំងអស់គ្នាមាន And then for each child write down at least one, the most favorite, their most important love language. ហើយត្រូវសរសេរភាសានៃសេចក្តីស្រឡាញ់របស់គាត់មួយដែលគាត់មាននៅក្នុងក្រដាសដែលយើងបានផ្ដល់ឲ្យ If there are two and they are not so sure between 2 or 3, you can write them all. បើសិនជាអ្នកអត់ប្រកាសឬក៏អត់ច្បាស់ថាមិនដឹងថាភាសាមួយណាច្បាស់ទេមាន2សម្រាប់គាត់អញ្ចឹងអ្នកទាំងអស់គ្នាអាចទៅសេ2បាន But the first one is the most important. ប៉ុន្តែកឡោនដែលខ្ញុំដាក់លេខ1ហ្នឹងគឺជាកឡោនដែលភាសារបស់គាត់សំខាន់ជាងគេ So write it down, keep this paper. សូមសរសេរវាទុកហើយរក្សាលំហាត់ហ្នឹងទុក and be very intentional
with speaking your child's love language. ហើយសូមផ្ដោតនិងយកចិត្តទុកដាក់ចំពោះគន្លឹះដែលយើងអាចផ្ដល់សេចក្តីស្រឡាញ់ទៅកាន់កូនរបស់យើងបាន And you will see how your relationship with your children will become deeper and better. ហើយអ្នកនឹងមើលឃើញថាទំនាក់ទំនងចំពោះកូននឹងកាន់តែជ្រាលជ្រៅឡើងចំពោះកូនរបស់យើង So that was all for today. ហើយវគ្គនឹងមេរៀននៅថ្ងៃនេះគឺបានបញ្ចប់ហើយ I look forward to share with you the next lesson next week. ហើយពួកយើងទាំងពីរពិតជាទន្ទឹងរង់ចាំសម្រាប់មេរៀននៅសប្តាហ៍ក្រោយ Bye. អរគុណច្រើនបាយបាយ